កូនចង់ខ្លាចជាមួយនឹងកម្មវិធីសពងដល់ដល់ចាស់មកទីកំពុងតែឆ្វេងក្នុងគ្រូរបៀបនេះប្រកាយជាកូនសិស្សរបស់លោកជាកសោមកពីក្រុមគុសោកីឡាដើម្បីសំខាន់ការប្រដាល់របស់សុខាភិបាលរៀបកូនវាវិជ្ជាថាព្រឹងសុខជាតិអាយុ25ឆ្នាំកំពុងតែ38 63 500ឌីសុខាភិបាលនៅទីស្រែស្រាច់គុកសេតាសុខាភិបាលខេត្តកំពង់ធំរកគុកបាន80ដងហើយ65ដងចាក់ទឹកដងស្មាត់ដងទៅទទួលឲ្យដៃគូសម្រាប់តបបបបាយប្រគល់ចំណាយជាមួយនឹងការកសាងសិទ្ធិលទ្ធផលចាក់ទៅគុកកំពុងតែខ្វាយគុកគ្រូរៀបតន្ត្រីសម័យនេះជាកសាងរបស់លោកគុកពីមកពីក្រោយកងគុកធំអន្តរជាតិលេខ2នៃសមាគមកីឡាប្រដាល់កងជើងទូទាំងប្រទេសសូមទុកបានអរចេស្តាជាមួយតទៅបាទនេះជាការប្រកួតដណ្ដើមរឿងលេខ3បងប្អូនបាទអ្វីដែលចាប់អារម្មណ៍នោះគឺបាទសោស្ដាយចំពោះព្រឹងសុជាតិវិលជុំ4ដងមិនដែលចាញ់បាទមិនចាញ់វគ្គខ្វែងអញ្ចឹងគាត់ធ្លាក់បាទស្ដាយមែនតើបាទតែទោះយ៉ាងណាក៏បាទព្យាយាមបន្ថែមទៀតព្រោះឱកាសនៅមានទៀតបាទគីឡូគាត់នេះ60នេះ63កន្លះនេះគឺមានទៀតបាទតំណាងពីក្រុមនៅទី3តំណាងនេះបាទអ្នកគ្រប់គ្រងកម្មវិធីបណ្ដាលនេះតែនិយាយទៅខាងវិទ្យុនៅក្នុងគូបណ្ដាលសូមនិយាយថានេះគឺជាវិធានចុងក្រោយគឺជាអបស្ថានរបស់នៃការប្រគល់កិច្ចខិតខំដើម្បីដំណើរការផ្សព្វផ្សាយរបស់ក្រុមស្រាវជ្រាវកម្មវិធីនោះនេះដែរនិយាយទៅកម្មវិធីក្នុងមានក្នុងការងាររបស់កម្មវិធីបណ្ដាលរបស់តែនិយាយខាងវិទ្យុនៅក្នុងគូបណ្ដាលរដ្ឋាភិបាលក្រមមន្ត្រីបច្ចេកទេសរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរនៅក្នុងព្រះរាជាកម្ពុជាសូមចូលរួមរំលែកនូវទុក្ខដ៏លំបាករបស់បងប្អូនមួយចំនួនដែលបានទទួលរងនៅគ្រោះទឹកជំនន់ចក្រាមត្រៀមប្រព្រឹត្តប្រគួតគូទី3គឺជាគូប្រគួតដែលប្រកបដោយរបបប្រជាកម្ពុជាដែលបានចាត់ទុកលេខ3និងលេខ4ទឹកទី11 2 3 4
ែងយ៉ាងនេះបាទទឹកទី3ទៅដល់ក្រុមកោភីវWhat?
Oh!